មួយនៅក្នុងបៃដកភាគ42បៃដកហ្នឹងគឺត្រង់ទំព័រ270 នៅក្នុងហ្នឹងគឺព្រះអង្គសម្ដែងប្រពជាមួយអនាថបណ្ឌិកសេដ្ឋីដែលជាសេដ្ឋីដែលមានទ្រព្យហើយមានសទ្ធានៅក្នុងព្រះពុទ្ធសាសនាយើងឲ្យទៅលើឈ្មោះអនាថបណ្ឌិតសេដ្ឋីពួកយើងគឺស្គាល់ហើយអនាថបណ្ឌិតនៅក្នុងសម័យកាលមួយហ្នឹងក្នុងវត្តចេតពុនក្រុងសាវត្ថីហ្នឹងអនាថបណ្ឌិតចូលទៅក្រាបថ្វាយគុំព្រះអង្គនៅពេលដែលគាត់មកពីធ្វើជំនួញវិញហើយគាត់ក៏បានចូលទៅកាន់វត្តដើម្បីថ្វាយបង្គំព្រះសម្មាសម្ពុទ្ធដើម្បីបានស្ដាប់ឱវាទការណែនាំរបស់ព្រះអង្គដល់ទៅពេលទៅដល់វត្តហើយក៏ចូលទៅថ្វាយបង្គំព្រះអង្គអង្គុយក្នុងទីដ៏សមគួរទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គលោកមានពុទ្ធដីកាទៅកាន់អនាថបណ្ឌិតថាមនាលកហបតីកហិសុខរបស់ក្រហោះតើមានប៉ុន្មានយ៉ាងលោកសេដ្ឋីបានយល់ទេបានពេលហ្នឹងសេដ្ឋីថាអត់យល់ទេព្រះអង្គថាជាអ្វីខ្លះនោះសូមព្រះអង្គជួយសម្ដែងផ្ដល់ឱវាទឲ្យទូព្រះបង្គំផងនៅក្នុងពេលហ្នឹងព្រះសម្មាសម្ពុទ្ធព្រះអង្គលោកសម្ដែងថាមនាលកហបតីសេចក្តីសុខរបស់ក្រហោះអ្នកគ្រប់គ្រងផ្ទះគឺមាន4កត្តាសំខាន់ដែលឲ្យយើងមានសេចក្តីសុខក្នុងជីវិតបច្ចុប្បន្នហ្នឹងគឺ4យ៉ាងទី1ហៅថាអត្ថិសុខសុខព្រោះតែមានទ្រព្យទី1ហ្នឹងណាទី1ឈ្មោះថាអត្ថិសុខព្រោះតែការមានទ្រព្យទី2ភោគសុខព្រោះតែការប្រើប្រាស់ទ្រព្យឬក៏ការចាយវាយទ្រព្យហ្នឹងទី2ទី3អននសុខមានន័យថាសេចក្តីសុខទី3ហ្នឹងគឺព្រះអង្គសំដៅទៅលើភាពជាបុគ្គលដែលមិនជាប់បំណុលខ្មែរយើងចានិយាយងាយស្ដាប់យល់ថាមិនជាពាក់គេណាសេចក្តីសុខព្រោះតែមិនចម្ពាក់ឬក៏មិនជាប់បំណុលទោះតិចក្តីច្រើនក្តីហ្នឹងសេចក្តីសុខទី3សេចក្តីសុខទី4អនវច្ចសុខអ្វីទៅជាអនវច្ចសុខមនាលកហបតីអនវច្ចសុខក្នុងទីនេះគឺសំដៅទៅដល់ការប្រះចាកទោសមានន័យថាការរស់នៅដែលប្រះចាកទោសសេចក្តីសុខរបស់ក្រហោះគឺមាន4យ៉ាងនេះឯង